ានសមត្ថភាពមកសិក្សានៅដល់ទីឡៃអាមេរិកហេមយូនីវើស៊ីធីអូហ្នំពេញដល់សកលទីឡៃវាហៅអសកាត់ AUTP ដល់3លេខ1នៅប្រទេសកម្ពុជាលំដាប់អ្នករីនៅក្នុងហ្នឹងគឺតកតបានសញ្ញាបត្រ2ពីប្រទេសខ្មែរផងពីសហរដ្ឋអាមេរិកផងនេះគឺលំដាប់នេះលំខាងណាចុះខាងណានេះគឺទឹកធៀបស្លានេះល្បីជាងគេលំដាប់កូនអ្នកមានបើយើងនិយាយថាលំដាប់លេខ1អាចរៀងបានគឺនៅឆ្នាំយើងបងសេវាកម្មថ្លៃប៉ុន្តែមានគុណភាពមានគុណភាពមិនយើងស្លាកាន់ល្បីការសិក្សាមានគុណវុឌ្ឍកាន់ខ្ពស់ហើយយើងទៅធ្វើការងារស្វែងរកការងារហើយប្រាក់ខែខ្ពស់ទៀតនេះគឺជាចំណុចមួយពិសេសដែរសាលា American University of Phnom Penh អាចហៅថា AUPP នេះគឺស្គាល់ជាឡាយដល់ល្បីសម្រាប់ដឹកមួយនៅប្រទេសខ្មែរហើយយើងអាចរៀននៅប្រទេសខ្មែរពីភ្នំពេញហ្នឹងគឺយើងបានសញ្ញាបត្រ2ពីសហរដ្ឋអាមេរិកនេះគឺប្រទេសដីឬថាមានចំនួន7ហັດអញ្ចឹងយ៉ាងគណៈគណៈខ្ញុំមែនទេសម្រាប់អន្តរជាតិហើយដែលចំពោះកូនអាជួនបានអាចរៀនបានដោយសារអីចំណាយយូរច្រើនរាប់សែនដុល្លារឬអាចរាប់ម៉ឺនបានអាចរៀនបានយើងមិនថាកូនអ្នកមានអក្រទេឲ្យតែយើងមានគុណវុឌ្ឍចំណេះដឹងឲ្យយើងការសិក្សាឆ្លើយយល់សម្បីតែរូបខ្ញុំកណាថ្មភាពក៏មានគូបំណងការសិក្សាសាលាអន្តរជាតិដល់លំបីមួយដែរដូចគេឯងដែរប៉ុន្តែយើងព្យាយាមថាការរៀនសូត្រអ្វីក៏ដោយឲ្យទៅចេះទៅដល់ណាក៏បានដូចនៅសហរដ្ឋអាមេរិកសាលាមួយដែលលំបីជាងគេហៅថា Harvard សកលវិទ្យាល័យ Harvard គឺសម្រាប់អង្គការសង្គមស៊ីវិលលំបីទាំងអ្នកនយោបាយទាំងអ្នកសេដ្ឋកិច្ចដែលរៀននៅសកលវិទ្យាល័យ Harvard នេះគឺហៅថាគូកបាលអ្នកប្រាជ្ញបងនិយាយថាបរិញ្ញាបត្រសាលានោះគឺគូគូវ៉ាអ្នកប្រាជ្ញាអ្នកចេះតែម្ដងនិយាយនោះសិនថាគេយកអ្នកចេះគឺអត់យកមានយកអ្នកលំងទៅរៀនបានចំណែកនៅប្រទេសខ្មែរគឺសកលវិទ្យាល័យ American University of Phnom Penh ហើយថា AUPP នេះដល់ល្បីល្បាញតែដូចយើងគូតែញាតិញោមគំចាស់ថាស្វាស្វែងរកសាលាល្អដែរការសិក្សានេះសូត្រសាលាខ្លះយើងរៀនទៅ2 3ថ្ងៃគឺលុបបាត់ទូបាត់ក៏យើងពិបាកដែរវាសញ្ញាបត្រមើលតាមសាលាមានក្រេឌីតមានតម្លៃឬក៏រកការងារល្អអាចស្វាស្វែងការងារដ៏ល្អអានេះវាសំខាន់មែនតើការសិក្សានេះអរគុណអ្នកមកធៀបក្នុងនាមជាប្រសងក៏បានសិក្សាជួយយល់ហើយក៏ថ្ងៃនេះមកសិក្សាកសែតអន្តរជាតិផងដែរហើយចំនួន2ថ្ងៃហើយថ្ងៃនេះគឺជាថ្ងៃចុងក្រោយរៀនព្រឹកម៉ោង8ព្រឹករហូតដល់ម៉ោង5ល្ងាចបានសញ្ញាបត្រផងដែរនៅសាលាជាវិឡាយអត់ទេហើយយើងនឹងជួយអស់ដល់ទៅពេញអរគុណការរាយការណ៍ពីសកលវិទ្យាល័យ AUPP រិទ្ធនីពេញអរគុណ